Ok, số đây nè từng ngọc ní thứ nàyខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីខ្ញុំ install solution wifi មួយនៅក្នុងស្ថាគារគេមួយដែលយើងប្រើ unifi controller ហ្នឹងហើយជាជំហានដំបូងយើងដល់ខ្សែវាដល់វាទាំងអស់ហើយយើងដោតចូលទៅកាន់ switch អញ្ចឹងទៅឬក៏ router ដើម្បីឲ្យវាមានអ៊ីនធឺណិតចូលបន្តមកទៀតបើយើង adapt វារួមគ្នាទាំងអស់អញ្ចឹងណាដើម្បីឲ្យមានឈ្មោះ wifi ដូចគ្នាដែលគេហៅថាធ្វើ roaming គ្នាហ្នឹងហើយអញ្ចឹងតើតើមួយ solution មួយហ្នឹងគឺយើងប្រើ magnetic មួយហ្នឹងហើយធ្វើជា main board main router ហើយមាន switch មាន unifi indoor ហ្នឹងគឺពពួក AC ACLO ហ្នឹងគឺ10គ្រាប់ហើយនឹង unifi mesh សម្រាប់ outdoor មួយគ្រាប់ហ្នឹងហើយដោយសារនៅក្នុងវីដេអូនេះគឺខ្ញុំថតវាកាត់ដែរតិចទេគ្រាន់តែថាចង់បង្ហាញបងប្អូនទាំងអស់គ្នាអញ្ចឹងណាប៉ុន្តែរបៀបនៃការ configure ខ្ញុំមិនបានបង្ហាញទេព្រោះដោយសារតែខ្ញុំរវល់ហើយអត់មានអ្នកជួយថតឲ្យអញ្ចឹងណាហ្នឹងហើយចឹងអានេះវាកំពុងតែ10ហើយខ្ញុំនេះវា learn មក address មកហ្នឹងអូខេ